កំណាព្យតម្លៃនៃជីវិតយោងយកកំណើតកើតមកជាមនុស្សទោះជាស្រីប្រុសរស់មានឬក្រផ្សេងសាសន៍មាយាទទោះជាតិខ្មៅសរូបអាក្រក់ល្អគឺពណ៌ខាងក្រៅសំខាន់ឥរិយាមាយាទខ្លួនឯងនិងលាតសំដែងស្ដែងដឹងប្រាជ្ញខ្លៅទោះខំបិទបាំងរាំងជីកកប់ជ្រៅគង់គេយល់នៅក្រយៅខ្លួនផងមានក្រសំខាន់កាន់យកកិត្តិយសរក្សាគេឈ្មោះរស់ល្អខ្ជាប់ខ្ជួនពិការខ្មៅសអាក្រក់ល្អមាំមួនសំខាន់ក្នុងខ្លួនមាននៅគុណធម៌បើគ្មានសម្បត្តិខ្ចាត់ទាំងចំណេះតែមិនប្រហែសចេះខំតស៊ូគោរពគុណស្គាល់អាក្រក់ឬល្អឈ្មោះថាបវរល្អជាតិកំណើតតែបើមានទ្រព្យស្អប់ប្រាជ្ញចំណេះថែមធ្វេប្រហែសអាងជាតិកំណើតអាងយោះត្រកូលលោមពណ៌ល្អឆើតឈ្មោះបងកំណើតកើតនាំចង្រៃមានក្រសំខាន់កាន់ធម៌សច្ចៈប្រតិបត្តិវិរិយៈតបៈខន្តីកុំអាងទ្រព្យធនយោស័កច្បាប់ព្រៃត្រូវអាងច្បាប់ថ្លៃនឹងខ្លួនត្រូវណាចំណង់ចំណូលចូលចិត្តចំណេះត្រូវរៀនឲ្យចេះចំណេះនានាខំប្រឹងកាប់គាស់កំណប់បញ្ញាដោះខាតប្រាជ្ញាឆ្កាផ្លូវជីវិតទើបលោកថារស់គេឈ្មោះល្បាញល្បីរស់លើផែនដីមានតម្លៃពិតនេះហើយគឺជាមរតកជីវិតគឺរស់មានឫទ្ធិពិតមិនសូន្យឡើយ។